บเปรียบเทียบน้ำบุรุษยืนต้นสาวจริงเพียปันใต้ยืนไตรตังคืนยืนอารมณ์ตีมวยคือยืนเทตาเรียบจำล้วนเจสตรายได้มีตรงเดียวตรงรอบประเพณีมายืนยืนอัดอายเปรียบเทียบตลอดบานเด้จ้ะตีปียืนเทสควาคาการุนเลยจมวยประเด็นคนยังไม่ครัวซายังไม่โคนยังไม่ហើយក្នុងការងារបំរើពីទីជាតិយ៉ាងម៉េចចា៎ខ្ញុំចង់ឲ្យគាត់ផ្លាស់ប្ដូរពីស្ត្រីមានផ្ទះទៅជាស្ត្រីដែលមានចាចូលរួមនៅក្នុងការដឹកនាំចាចូលរួមនៅក្នុងការបំរើឆាកនយោបាយចាចូលរួមនៅក្នុងការងារសង្គមផ្សេងៗជាច្រើនទៀតដែលនារីគួរតែបញ្ចេញនៅសកម្មភាពនិងធ្វើបន្ថែមទៀតក្រៅពីការងារមានផ្ទះខ្ញុំចង់ឃើញស្ត្រីខ្មែរคลายទៅជាអ្នកដឹកនាំក្នុងស្ថាប័នរដ្ឋក៏ដូចជាស្ថាប័នឯកជនខ្ញុំចង់ឃើញស្ត្រីមានការឈានមុខនិងក្តាប់យកឱកាសដោយខ្លួនឯងនៅពេលដែលយើងនិយាយថាយើងត្រូវផ្តល់ឱកាសដល់ស្ត្រីនេះជាការបញ្ជាក់រួចទៅហើយថាស្ត្រីជាភេទទន់ខ្សោយដែលត្រូវទទួលការជួយជ្រោមជ្រែងពីអ្នកដទៃនេះជាការមិនពិតទេខ្ញុំជឿថាស្ត្រីមានសមត្ថភាពគ្រប់គ្រាន់និងអាចធ្វើអ្វីបានស្មើគ្នានឹងបុរសដែរដូច្នេះយើងមិនចាំបាច់ត្រូវការជួយជូនច្រើនទេគាត់អាចឈានមុខនៅក្រៅយកឱកាសដល់ខ្លួនឯងយើងខ្ញុំចង់ឃើញឲ្យមានការប្រែប្រួលដល់ស្ត្រីគឺចង់ឃើញស្ត្រីដែលជាកម្លាំងពលកម្មដ៏សំខាន់នឹងមានជំនាញគ្រប់គ្រាន់ដើម្បីជួយកសាងប្រទេសជាតិខ្ញុំចង់ឃើញពីការផ្លាស់ប្ដូរទៅដល់កម្មការនីកាដេនៅថ្ងៃអនាគតគឺចង់ឲ្យពួកគាត់ហ្នឹងមានឱកាសក្នុងការចូលរួមនៅក្នុងការងារសង្គមផ្សេងផ្សេងមានឱកាសទទួលបាននៅព័ត៌មានផ្សេងផ្សេងទាក់ទងនឹងពីបញ្ហាសង្គមហើយចង់ឲ្យគាត់ហ្នឹងមានឱកាសក្នុងការពង្រឹងភាពម្ចាស់ការដល់ខ្លួនឯងហើយនឹងទទួលបាននៅការការពារសិទ្ធិហើយធានាថាទទួលបានលក្ខខណ្ឌការងារនិងការរស់នៅសមរម្យអ្វីដែលយើងចង់ឃើញដែលខ្ញុំចង់ឃើញឲ្យសង្គមក៏ដូចជាការអនុវត្តច្បាប់នឹងប្រសើរឡើងគឺធ្វើម៉េចឲ្យមានការកាត់គេហៅថាដោះស្រាយទៅលើបញ្ហាហិង្សាលើស្ត្រីនេះករណីនេះឲ្យកើនជាងមុនកុំឲ្យថាកើតឡើងហើយយើងទុកបាទកប់ចោលអញ្ចឹងណា